Ok, xưa đây nè từng óc kia ngày ní nhôm đừng nòm nè từng óc kia từ scan từ sạp mùi một đá là từ tay một đo sọc mai thay ní tranh trong địa về mùa địa hái có vận tải nơi sọc mai giống từ tay một đo thì nút cứ Galaxy S10 Plus. Ok thì từ sạp ní nhưng mà từ tay ok vô màu mình đấy hay cái miền free tune chỉ mùi nơi Galaxy Buds. Wow, this is amazing. No pay để nhom oh sorry. Someone took my phone. Mất là bạc chẳng. No, this is it. See that? Okay. Nè mới camera về. Nâng em mong. Ekran bằng smooth camera kroi. Ngày nâng unboxing ao nè tầng ngọc kia ban mưa chỉ lướt tầm 4 nơi róm có đôi chia rút hiệp này cá ba pro opใน Samsung Galaxy S10 Plus ជាលើកដំបូងនៅស្រុកខ្មែរអូខេនេះថងរបស់វាគឺមានការធានាជូនរយៈពេល1ឆ្នាំបាទមកដោយសារតែខ្ញុំនៅតែធ្វើការដល់ពេលអញ្ចឹងអត់មានកាមេរ៉ាអីត្រៀមទេតែដោយសារតែអារម្មណ៍ចង់បង្ហាញអ្នកទាំងអស់គ្នាពេកអញ្ចឹងខ្ញុំធ្វើទាំងកាន់ទូរស័ព្ទញញ័រដាក់ឲ្យអ្នកទាំងអស់គ្នាមើលហើយក្នុងហ្នឹងវាមានកាស original AKG របស់វា original AKG អូខេឆ្នាំងសា fast charge អូខេវាអត់ដូររូបរាងទេគ្រាន់ថា fast charge របស់ Samsung ហើយនេះគឺយើងអាចហៅបានថា adapter Type C ជាមួយនឹងឯកសារដែលយើងចង់ដាក់បញ្ចូលក្នុងទូរស័ព្ទតែខ្ញុំអត់ដែរប្រើទេហ្នឹងហើយនេះគឺឆ្នាំងសាករបស់វា original សំខាន់បំផុតនោះគឺនិយាយពីថា Galaxy Buds នេះហ្មង free ឲ្យ free តែហ្មង$100ជាងនៅប្រទេសខ្លះគឺអត់ free ទេអូខេហើយសំខាន់នេះមានបានធានាមានអីអូខេមកទុកវាមួយឡែកសិនទុកមួយឡែកសិន sorry ទុកមួយឡែកសិនហើយយើងមកមើលអ្វីដែលយើងចង់មើលនៅថ្ងៃហ្នឹងនេះអ្វីដែលយើងចង់មើលនៅថ្ងៃហ្នឹងdamn សាក scan កញ្ចក់ដៃមួយស៊ឹបបកហើយកាមេរ៉ា3គ្រាប់ពីក្រោយGalaxy S10 Plus memory 128GB វ៉ាវទៅតបអើកមិញទេកាមេរ៉ាមកនេះយើងសាកតេស្តកាមេរ៉ាមើលលេខតិចណាអូ good very nice អូខេ wowអូបើអ្នកទាំងអស់គ្នាឃើញនឹងផ្ទាល់ភ្នែកហ្មងមិនដឹងថាស្អាតប៉ុណ្ណាតែនេះខ្ញុំយកទូរស័ព្ទមួយថតចូលក្នុងទូរស័ព្ទមួយទៀតទេហើយកាមេរ៉ាមុខវាអូខេយើងតេស្តកាមេរ៉ាមុខហាស្អាតមែនតើបាទកាមេរ៉ាមុខ2គ្រាប់ជាមួយនឹងកាមេរ៉ាក្រោយ3គ្រាប់ហើយធ្វើមកលក្ខណៈថាដូចជាប្រកបកាមេរ៉ាមុខចឹងឥឡូវយើងសាកដូរនេះទាំងអស់គ្នាដូរធីមវា setting តមកទៀតចូលកន្លែងអូខេមកយើងសាកដូរ wallpaper ថាវាលក្ខណៈ look at this អូភាគច្រើនគឺមានពណ៌ខ្មៅនៅលើហ្នឹងហ្មងនេះដើម្បីកុំឲ្យយើងចាប់អារម្មណ៍រឿងកាមេរ៉ាអញ្ចឹងណា this one set as wallpaper applied okay ហើយ Samsung Galaxy S10 នេះផងដែរមកជាមួយនឹង RAM 8GB memory 128GB ឬក៏ 256GB យើងអាចមានជំរើសហើយស្អាតមែនតើ scan កាយ៉ៅដៃមើលទៅវារៀងសុវត្ថិភាពជាងទូរស័ព្ទដែល scan កាយ៉ៅដៃលើអេក្រង់មួយចំនួនដូចជាខ្ញុំមិនបាច់បញ្ចេញឈ្មោះទេគាត់ថាមួយចំនួនដែលខ្ញុំធ្លាប់ប្រើគឺ scan កាយ៉ៅដៃ fast មែនតើហើយវាមកជាមួយនៅ Face ID ទៀតពិតជាអស្ចារ្យអញ្ចឹងនៅពេលដែលខ្ញុំលេង PUBG ម្ដងគឺ very smooth បាទ
អត់ទេអត់អីទេ graphic វិញគឺនិយាយពីថាអត់ស្ទះតែហ្មងអូខេមកឥឡូវយើងមកមើលនៅ Galaxy Buds អូអត់តន់ចប់ទេ Galaxy S10 Plus នេះផងដែរយើងទិញមក free ឆ្នាំងសាក fast charge ដុំឆាតខ្សែសាក gas RKG adapter ជាមួយនឹងនេះ case original case ឬក៏យើងអាចទិញបន្ថែមទៀតចឹងទៅអូខេក្នុងនេះគឺមាន user guide មានអីនៅក្នុងនឹងមាន pin សម្រាប់ចាក់ SIM អីចឹងទៅអូខេមកឥឡូវយើងមកមើលនេះ Galaxy Buds នេះចំនួនទី1នៃ Samsung ដែលចេញ Galaxy Buds មកហើយហា nice អូមួយវិញទៀតតើអ្នកទាំងអស់គ្នាដឹងដែរឬទេថាទូរស័ព្ទ Samsung Galaxy S10 Plus នេះគឺអាចសាកថ្មឲ្យទូរស័ព្ទដទៃបានដោយគ្រាន់តែយើងយកវាយកមកអាប់លើខ្នងចេះដោយសារដោយគ្រាន់តែភ្ជាប់ជាមួយនឹង Bluetooth ជាមួយអីមួយចំនួនតាមលក្ខខណ្ឌគេអញ្ចឹងទៅគឺពិតជានើបមែនតើនៅពេលដែលទូរស័ព្ទយើងមួយទៀតអស់ថ្មអញ្ចឹងយើងអាចបញ្ចូលថ្មដោយមិនចាំបាច់ប្រើនៅខ្សែសាកនោះទេអូហូយមើលធីមវានេះកប់សេរីហ្មងមានច្រើនអូដូរទៀតហើយdamn ស្អាតនិយាយទៅទំនើបមែនតើអូខេមកឥឡូវយើងមកមើលកាសGalaxy Buds នេះហ្មងខ្ញុំហែកបោកជូនឲ្យអ្នកទាំងអស់គ្នាបានមើលចាំតិចអូខេមកតាមដានទាំងអស់គ្នាខ្ញុំត្រូវការបើកឲ្យមើលអូខេរួចរាល់មកចាតាមដាននេះរៀងវិញគឺអូហូមកអែហ្មងដាក់ក្នុងកប៉ៅអានេះប្រអប់វាហើយនៅពេលដែលវាអស់ថ្មបើយើងមិនចង់ប្រើឆ្នាំងសាក Type C សាកនៅមួយកន្លែងទេនេះអ្វីដែលខ្ញុំទើបតែប្រាប់ដាក់ប៉ុកអញ្ចឹងមកសាកថ្មឲ្យទៀតអែមែនតើហើយនេះគឺឆ្នាំងសាករបស់វាហើយអូ why you don't buy it តម្លៃវិញគឺវាចង់និយាយថាវាថ្លៃល្មមឯងវាអត់ថ្លៃខ្លាំងដូច iPhone មួយចំនួនទេណានិយាយចឹងទី iPhone ប្តឹងទៅតែអ្វីដែលខ្ញុំនិយាយនេះគឺជាការពិតតាមរយៈការប្រើប្រាស់របស់ខ្ញុំកន្លងមកបើខ្វាច់មកលោកអើយនេះហើយ Galaxy Buds L left ពាក់វាខ្វាច់មកright ពាក់វាខ្វាច់ចឹងអូយ fit ជាមួយតិចមែនតើកប់គាត់ថាវាអត់ទាន់ជាប់កាក់ល្អដូចជាAirPods តែសម្រាប់ខ្ញុំគឺអូខេប៉ុណ្ណឹងគឺ free corporate power sound by AKG នេះកាស AKG អញ្ចឹងកាស AKG ក៏ sound ព្រោះGalaxy Buds នេះក៏ sound ព្រោះអ្នកទាំងអស់គ្នាស្ដាប់មួយណាក៏បានដែរអញ្ចឹងថ្ងៃហ្នឹងគឺបានបង្ហាញអ្នកទាំងអស់គ្នាអំពី Samsung Galaxy S10 Plus with 8GB of RAM 128GB of memory អូហូហើយជាមួយនឹងនេះអូខេហើយនឹង AKG នេះហើយប្រអប់ fast charge ខ្សែសាក adapter អូខេអ្នកទាំងអស់គ្នាទិញទទួលបានទាំងអស់នេះអូខេកុំភ្លេចជួយ subscribe ផងនេះគឺជាអារម្មណ៍ពិតនៅពេលដែលយើងបានកាន់ Galaxy S10 Plus ជាលើកដំបូងអញ្ចឹងខ្ញុំរងចាំវាយូរហើយទីបំផុតខ្ញុំទទួលបានវាហើយពិតជាស្អាតមែនទែនបាយបាយ